មុននឹងស្លាប់នៅតែខំទោះបីជាស្លាប់មិនសងំអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់បើភ្លេចមិនចិត្តបើសង្គ្រាមមានមកកង់បើសង្គ្រាមមានមកកង់ជីវិតមុននឹងស្លាប់នៅតែខំទោះបីជាស្លាប់មិនសងំអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់បើភ្លេចមិនចិត្តបើសង្គ្រាមមានមកកង់ស្លាប់ទៅយ៉ាងម៉េចបើសង្គ្រាមមានមកកង់សល់ពេលប្រមាណឬបំពេញតាមចំណងជីវិតដូចបារីពេលជួអស់រួចកញ្ញងធម្មជាតិអ្នកសម្រេចតែវាសនាយើងកំងខ្លាញ់មិនអាចឃើញនៅពន្លឺថ្ងៃស្អែកដេកគិតសុកសុកតែប្រមល់ចង់បែកសេចក្តីស្លាប់មិនទៀងគ្មានអ្នកណាអាចបំបែកអានេះចាមួយទេតើពេលខោវាជាឆ្នាំតើមានប្រមាណដងបំពេញក្តីសម័យតែទាំងដៃចុចចំណងតែបើសិនស្លាប់បាត់មិនរងអីដែលរំលងថ្ងៃនៅរ៉ាក៏មកជីវិតសៅមកចិត្តចម្រៀងថ្ងៃនេះមិនដឹងសះថ្ងៃណាអញ្ចឹងពេលរស់ត្រូវបំពេញមហិច្ឆតាកងតបពីគេគ្នាតិចតែអស់ចាមានតែខែនខ្ញុំមួយមិនបាច់ពឹងក្បាលណាបាច់ពឹងក្បាលណាអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់កាន់តែស្រ័យកាន់តែឃ្លានគំនាបនៃជីវិតបាប់បង្ខំឲ្យខ្ញុំគិតទោះបីជួបរឿងប្រឌិតក៏មិនលឿនដៃប្រណំអ្នកខ្លះគេមកជីហើយអ្នកខ្លះគេមកជន់ខ្លះគេមកគៀបព្រោះតែយើងអត់សម្ព័ន្ធតែចិត្តដូចជាស្ដេចដូចជាចៃវរ្ម័នមានតែពាក្យចេញចំបាំងតាមរបៀបគ្រប់ចំនួនចង់ជិះរោរយមិនចង់ជាអសង្ឃបិចចង់ឲ្យគេចាំឈ្មោះដូចជាអិចអិចអិចចង់ឲ្យគេញៀនខ្ញុំដូចជាមើរឿងសិចចង់នេះចង់នោះតូនថ្ងៃមិនទាន់លិចចង់ចង់ចង់និយាយពីថាចង់ទាំងអស់ឲ្យតែស័កសមឲ្យតែមានចិត្តស្មន់សំលុយដាក់កងតនខ្លួននៅកន្លោះទួសួយថ្ងៃស្អែកក៏មិនឲ្យគ្រោះម្ដោះខ្ញុំមនុស្សហាក៏មិនចេះមូសាតែមករៀមដៃ10ស្បព្រះអង្គដងការពេលដែលខ្ញុំបាននិយាយដោយរបបផ្ដាច់ការ Be a king ជាគំរូមន្ត្រីកណមទេសនា Everybody know my skill, yes sir, everybody know my feel ដូចតែខ្ញុំបាននិយាយដូចតែខ្ញុំបានថា Everybody know my skill ជីវិតមុននឹងស្លាប់នៅតែខំទោះបីជាស្លាប់មិនសងំអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់បើភ្លេចមិនចិត្តបើសង្គ្រាមមានមកកង់សង្គ្រាមមានមកកង់ជីវិតមុននឹងស្លាប់នៅតែខំទោះបីជាស្លាប់មិនសងំអាយុកាន់តែឡើងកាន់តែចេះកាន់តែចង់បើភ្លេចមិនចិត្តបើសង្គ្រាមមានមកកង់ខ្ញុំដើរមកជាយូរអត់មានគ្រូអត់មានញាតិអ្វីដែលខ្ញុំចង់គឺរស់ក្នុងសន្តិភាពខាងក្នុងជីវិតចង់តែធ្វើអតិឃាតនេះក៏ចង់សម្លាប់ខ្ញុំតែរូបខ្ញុំមិនទាន់រៀបអាយុជិត20ស្គាល់អស់គ្រប់ស្នេហ៍ស្គាល់គ្រប់ចុងចុយតែនៅមានអីទៀតមុនពេលស្លាប់ធ្វើវាមានរបៀបឲ្យគេចាំតគ្នាដូចស្គាល់ពីទៀតដេកយប់ឡើងទៅសក់ឃើញគេមកយកគេស្រមោមានធំមានស្នេហ៍ជាគោគ្នាពីរអ្នកចាប់ចុងខ្ញុំមកចូលខ្ញុំសេចក្ដីយប់មិនទាន់ចង់ស្លាប់មុនអាយុ21ស្លាប់មុនជោគជ័យតែណាក្នុងទួយ Illuminati fuck ក៏មិនណាជួយបិទភ្នែកក៏មិនចិត្តមកសឹកខ្ញុំយ៉ាងមួយគ្មានអ្នកណាប្រកែកនៅពេលដែលខ្ញុំស្រែកឆ្នាំ2020គេថាខ្ញុំចំឡៃបែកស្លុយសុកសុកក៏ចង់មកចេះរ៉េព្រោះមិនចង់អត់ប្រយោជន៍គេមើលងាយច្រើនពេកស្រីរត់ចោលក៏ព្រោះតែពាក្យក្របាត់មិត្តអស់ក៏ព្រោះមិនចេះចូលខ្លាចពេលស្លាប់បាត់មិនមានអ្នកណាយកលុយច្រើនយ៉ាងណាពេលស្លាប់មិនអាចបដូរ